ជីវិតនឹងធម្មជាតិមិនអាចឃ្លានគ្នាបានបើឈឺចិនអិនស្រានកុំចង់ស្លាប់សាឡបងក្បែរធម្មជាតិស្ដាប់សំឡេងសាស័ព្ទធម្មជាតិនឹងបំផ្លាញការឈឺចាំឲ្យរលាយបាតដៃលើស្លឹងឈើដែលអ្នកដាំក្បែរផ្ទាំងជុំរស់ចិនមាននាងឲ្យធ្លុងធ្លាយសំលេងសន្ចាប់យំនឹងធ្វើឲ្យនាងរីងរាយនាងនឹងបំភ្លេចទងទាំងឡាយព្រោះធម្មជាតិតស៊ូឡើងតស៊ូរួងតួមានឈ្មោះបែបណាត្រូវដោះស្រាយបញ្ហាកុំឲ្យកាយានីចាក់ឃ្លានបើពិនជាឈឺចាំខ្លាំងភ្នែកសំឡឹងរុក្ខជាតិប្រាំថាខ្ញុំស៊ូទៀនមិនស្លាប់នឹងបញ្ហាឡើយជីវិតនឹងធម្មជាតិមិនអាចឃ្លាតគ្នាបានសូមរស់ឲ្យសង្សានប្រានចិនធូរស្បើយសូមឲ្យក្រុមបញ្ហាដែលអ្នកដងស្រាយហើយសូមរស់ឲ្យធូរស្បើយជាមួយនឹងធម្មជាតិ